តើការសូមកម្មាទោសអាចធ្វើឲ្យបុគ្គលនោះរួចផុតចាកទោសដែរឬទេ? ហ្នឹងគឺដោះស្រាយនៅអន្តរាយកធัว ដោយថាយើងមានទោសមួយព្រះអរិយៈអីអរិយុពវេទៈអីហ្នឹង សូមកម្មាទោសទៅអត់មានរារាំងមគ្គផលទេ។ ប៉ុន្តែនិយាយពីទោសដែលបាបហើយ អាហ្នឹងអត់រួចទេ ព្រោះវាសម្រាប់ទៅជាកម្ម កម្មហ្នឹងបានសន្សំក្នុងចិត្តសន្តានមកហើយហ្នឹងហើយ។ កម្មាទោសតាមក្រោយ រឿងដូចថាបានធ្វើទោសអីជាមួយព្រះអរិយៈបុគ្គលអីចឹងណា អរិយុវេទៈអីហ្នឹង អាហ្នឹងគឺមិនរារាំងមគ្គផលទេ អាចសម្រេចមគ្គផលបាន ព្រោះអរិយុវេទៈអន្តរាយកធัวណា អាហ្នឹងវាប្រយោជន៍នៃការសូមកម្មាទោសហ្នឹងហើយ។ សំបីព្រះអរិយបុគ្គលហ្នឹងធ្វើការកិរិយាទៅហើយក៏ដោយ ទៅកម្មទីកន្លែងបូជាប្រសព ឬក៏ទៅកាន់កន្លែងតម្កល់ប្រធាតអីទៅ សូមកម្មាទោសទៅ អាហ្នឹងអាចដោះស្រាយអរិយុពវេទៈបាន។ តែបាបកម្មដែលធ្វើហើយអត់ទេ ព្រោះចិត្តសន្សំរួចហើយ វាជាពូជរួចហើយ នឹងឲ្យផលទៅតាមនឹងឯងគាត់ណា។ ហើយកូនបានជេរបតិចមេដាបិតា ឬក៏វេកដំចំពោះគាត់ លុះក្រោយមកបានដឹងខ្លួនខុសហើយ ក៏សូមកម្មាទោសខាងក្រោយហ្នឹង សូមទៅ សូមត្រូវហើយ ហើយយើងខំធ្វើល្អជាមួយគាត់ទៅ បាបមុនហ្នឹងតាមហ្នឹងធ្វើម៉េច ទោសរបស់វត្តដាក់យើងអត់តន់ដឹង ឥឡូវយើងបានដឹងហើយ ទោះជាឲ្យផលយ៉ាងម៉េចក៏យើងទទួលតាមហ្នឹងទៅ។ ប៉ុន្តែកាលណាបើយើងរត់ទៅខ្លាចបាប យើងរត់ទៅខំបំពេញបុណ្យជាមួយគាត់ណានៃ ថ្វាយបង្គំគាត់ ហើយសប្បាយចិត្តតែយើងបានថ្វាយបង្គំព្រះអរហន្តអីហ្នឹងចឹងទៅ ហ្នឹងឯង។ គ្រាន់តែឲ្យបានយើងច្បាស់ថា បាបដែលធ្វើហើយសម្រេចទៅជាកម្មហើយ អាហ្នឹងគឺអត់អាចយើងសូមកម្មាទោសទៅឲ្យអស់បាបនឹងបានទេ ហ្នឹងឯង។ ការសូមកម្មាទោសវាមានប្រយោជន៍ដើម្បីចម្រើនកុសលធម៌តមកទៀតហ្នឹងឯង ហ្នឹងប៉ុណ្ណឹងចឹងហើយ។ បីតើលោភៈទោសមោហៈដែលគួរសែបសុទ្ធតែជាហេតុឲ្យរួចផុតចាកទុក្ខឬយ៉ាងណាដែរ? អាហ្នឹងវានៅក្នុងន័យដែលយើងគួរសែបហ្នឹងដើម្បីអី? ដើម្បីរួចផុតចាកទុក្ខហ្នឹងឯង។ ដោយតណ្ហាលោភៈហ្នឹងអញ្ចឹងគួរសែប យើងប្រាថ្នាព្រះអរហន្តណា គុណចាស់ ប្រាថ្នាព្រះអរហន្ត អាហ្នឹងជាលោភៈឯតណ្ហាឯ។ ប៉ុន្តែយើងមិនមែនទៅបន់ស្រន់បួងសួងទៅសុំព្រះអរហន្តពីណាទេ គឺសិលសមាធិបញ្ញានេះនឹងឯង ខំប្រឹងទៅបានសម្រេចព្រះអរហន្តទៅ អាហ្នឹងតណ្ហាហ្នឹងលោភៈហ្នឹងគួរសែបហើយ។ ហើយតោមនោះគួរសែបហ្នឹងក៏មាន ដូចថាប្រព្រឹត្តព្រះមច្ចយៈធัวទៅមិនបានសម្រេចមគ្គផលអីចឹងដែរ ក៏តោមនោះ ប៉ុន្តែខំប្រឹងណានៃទាំងតោមនោះហ្នឹង ហ្នឹងឯង អាហ្នឹងគួរសែបហើយ ខំប្រឹងឲ្យបានសម្រេចមគ្គផលទៅ។ ហើយថាមោហៈយើងវាល្ងង ប៉ុន្តែមកពីល្ងងហ្នឹងឯងនាំឲ្យមានសេចក្តីទុក្ខក្នុងវត្តដាក់ អញ្ចឹងខំសិក្សារៀនសូត្រ ខំបប្រតិបត្តិចម្រើនបញ្ញាដើម្បីឲ្យរួចផុតចាកទុក្ខ អាហ្នឹងគួរសែបទៅរួចផុតចាកទុក្ខចឹង។ ហើយទី4 តើការរៀនតិឆានវិជ្ជាដើម្បីជួយសត្វលោកអាចជាហេតុនាំឲ្យទៅកាន់ឋានសួគ៌ដែរឬទេ? ណែ វាមានអន្តរាយកធัวត្រង់ដែលថាបើយើងវានៅក្នុងអាណាវិតិកមន្តរាយ គុណចាស់ នៅក្នុងភ្នោះវាមានអន្តរាយនឹងហ្នឹងឯង ដែលអាណាវិតិកមន្តរាយហ្នឹងអន្តរាយព្រោះប្រព្រឹត្តកន្លងនៅសិក្ខាបទហ្នឹងឯង សិក្ខាបទដែលព្រះអង្គបញ្ញត្តិហើយហ្នឹងណា ហ្នឹងឯង។ អញ្ចឹងនៅក្នុងសេចក្តីហ្នឹង សូម្បីតែយើងធ្វើនឹងដោយចិត្តជាកុសលក៏ដោយ ចឹងហ្នឹងឯង ដោយចិត្តជាកុសលក៏ដោយ ឧទាហរណ៍ថាយើងឃើញផ្កាល្អជ្រះថ្លា ចង់ថ្វាយព្រះ ចង់បានបុណ្យថ្វាយព្រះ ទៅកាច់ផ្កាហ្នឹងយកមកថ្វាយព្រះ ចិត្តជាកុសល ជាសមុទ្ឋានហើយកុសលហ្នឹង ប៉ុន្តែវាជាអាបត្តិហ្នឹងឯង នៅក្នុងភូតគាមសិក្ខាបទហ្នឹងណា អាបត្តិបាចិត្តយៈដោយសច្ចតកៈផងហ្នឹងឯង ហ្នឹងឯង។ អញ្ចឹងអាបត្តិហ្នឹងវាជាអន្តរាយកធម៌ហ្នឹងឯង ចិត្តបុណ្យវាមែន ប៉ុន្តែអន្តរាយកធម៌តលតែសំដែងទោសហ្នឹង តែសំដែងអាបត្តិ ដឹងថាទោសហើយតាំងចិត្តសង្រួមឈប់ប្រព្រឹត្តតទៅឲ្យដាច់អាបត្តិហ្នឹងបាន មិនជាអន្តរាយកធម៌ហ្នឹងមានអញ្ចឹង។ ដូច្នេះរឿងតែឆានវិជាអីដែលប្រព្រឹត្តទៅតោះជាមួយគ្នានឹងសិក្ខាបទអីទៅនឹងយ៉ាងណា តោះអីទៅជាមួយនឹងសិលអីទៅនឹងយ៉ាងម៉េច អាហ្នឹងគឺថាត្រូវប្រព្រឹត្តទៅតាមធម្មវិន័យហ្នឹងឯង កូនចាស់ ហ្នឹងឯង។ កុសលជាកុសលនេះ ប៉ុន្តែថារឿងរបស់បព្វជិតវាមានទោសអញ្ចឹង ពីព្រោះព្រះអង្គបញ្ញត្តិហើយសិក្ខាបទហ្នឹង។ ហ្នឹងឯងអ្វីៗផ្សេងផ្សេងទៀតច្រើនណាហ្នឹងឯងរបៀបដូចគ្នាអញ្ចឹងតែយកព្រះវិន័យនោះជាសំខាន់ហ្នឹងឯងត្រូវគោរពព្រះវិន័យ។